ជំរាបសួរបងប្អូនជនរងជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃពុធ7រោចខែកដិកឆ្នាំមមែសប្តាហ៍ពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី2ខែធ្នូគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំយូចន្ទធីនីសូមអញ្ជើញបងប្អូនជនរងជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅតុលាការចេញដីកាចាប់អ្នកកាន់ តាមការចុបផ្សាយរបស់គេហទំព័រ ICSRA បានលើកឡើងឲ្យដឹងថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញចេញដីកាបង្កប់ឲ្យសមត្ថកិច្ចចាប់អ្នកកាន់ទំព័រ Facebook មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានហៅការចេញដីកាចាប់ខ្លួនមន្ត្រីគណៈបកពីររូបបន្ថែមទៀតថាជារឿងនយោបាយនិងគៀបសង្កត់លើគណៈបកគេហទំព័រ ICSRA ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណមានប្រសាសន៍នៅថ្ងៃទី1ធ្នូថាការចេញដីកាចាប់ខ្លួនជាបន្តបន្ទាប់នេះគឺជាការបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាតុលាការកម្ពុជាបច្ចុប្បន្នមិនឯករាជ្យធ្វើការក្រោមឥទ្
ជាហូហែស្របពេលដែលរឿងអយុត្តិធម៌ជាច្រើនបានកើតមានមកលើគណៈបកប្រឆាំងដូចជារឿងអំពើហិង្សាលើអ្នកដំណើររាជទាមទារឲ្យដោះស្រាយបញ្ហាទាំងអស់ជារួមដែលមិនមែនជាករណីដាច់ដោយឡែកនោះទេការលើកឡើងនេះបន្ទាប់ពីមានដីកាពីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកកៅវណ្ឌីបង្គាប់ឲ្យចាប់ខ្លួនឈ្មោះសម្បត្តិសត្យាឬសត្យាសម្បត្តិជាអ្នកកាន់ទំព័រ Facebook ឬ Facebook Page របស់លោកសំរៀងស៊ីនិងឈ្មោះអ៊ុងជុងលៀងជំនួយការលោកហុងសុហួរអតីតសមាជិកប្រសិទ្ធិគណៈបកសំរៀងស៊ីអ្នកទាំងពីររងការចោទប្រកាន់ពីបទសំគំនិតនៅក្នុងអំពើក្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈក្លែងនិងញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមប៉ុន្តែគណៈបក្សសង្គ្រោះជាតិមិនទាន់ទទួលបានដីកានេះនៅឡើយទោះជាយ៉ាងណាមន្ត្រីគណៈបក្សសង្គ្រោះជាតិអះអាងថាអ្នកទាំងពីរមានបេសកកម្មចេញទៅក្រៅប្រទេសតាំងពីមុនពេលតុលាការចេញដីកាចាប់ខ្លួនមកម្ល៉េះការចេញនៃការចាប់ខ្លួនអ្នកគ្រប់គ្រងទំព័រ Facebook រូបសំលេងស៊ីនិងជំនួយការលោកហុងសុខួននេះនៅបន្ទាប់ពីសមាជិកសភាអាស៊ានផ្នែកសិទ្ធិមនុស្សបានសម្ដែងក្តីបារម្ភចំពោះមន្ត្រីគណៈបកប្រឆាំងដូចជាការតាមចាប់ខ្លួនលោកសំរេងស៊ីការដកតំណែងលោកកឹមសុខាពីអនុប្រធានទី1នៃរដ្ឋសភាករណីអំពើហិង្សាលើអ្នកដំណើររាជនិងការចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងជាដើមពួកគេស្នើឲ្យរដ្ឋាភិបាលកម្ពុជាទម្លាក់ចោលបទចោទប្រឆាំងលោកសំរេងស៊ីនិងធានាសុវត្ថិភាពព្រមទាំងសេរីភាពជូនដំណាងរាជនិងសកម្មជនគណៈបកប្រឆាំងឲ្យអំពាវនាវឲ្យរដ្ឋាភិបាលគោរពកាតព្វកិច្ចរបស់ខ្លួននៅក្នុងការធានានូវសិទ្ធិសេរីភាពពេញលេញចំពោះការចូលរួមនៅក្នុងជីវិតនយោបាយរបស់ពលរដ្ឋកម្ពុជាគ្រប់រូបសភាកម្ពុជានឹងបាក់មុខបាទដំណាងរាជបកសង្គ្រោះជាតិមិនចូលរួមមហាសន្និបាត APA បងប្អូនជនរួមជាតិទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រថ្មីថ្មីបានបង្ហាញឲ្យដឹងថាគណៈបកប្រឆាំងមិនទាន់បញ្ជាក់ជំហរថានឹងចូលរួមកិច្ចប្រជុំមហាសន្និបាតសភាតំបន់អាស៊ីលើកទី8ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឡើយទេដោយសារតែបញ្ហានយោបាយមិនទាន់មានដំណោះស្រាយអ្នកវិភាគយល់ថាបើមហាសន្និបាតនេះមិនមានវត្តមានដំណារីបកប្រឆាំងចូលរួមទេនោះសភាកម្ពុជាដែលជាម្ចាស់ផ្ទះនឹងបាក់មុខមាត់ខូចឈ្មោះសភាកម្ពុជាប៉ុន្តែអ្នកនាំពាក្យរដ្ឋសភាអះអាងថាមិនប៉ះពាល់ដល់មុខមាត់កម្ពុជានោះទេមហាសន្និបាតសភាតំបន់អាស៊ីលើកទី8ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងត្រូវរៀបចំឡើងចាប់ពីថ្ងៃទី7ដល់ថ្ងៃទី12ធ្នូគេហទំព័រថ្មីថ្មីដដែលនេះបានលើកឡើងឲ្យដឹងតាមរយៈអ្នកនាំពាក្យគណៈបកប្រឆាំងលោកយ៉ែងពេញរិទ្ធបានបញ្ជាក់ថាគណៈបកលោកមិនទាន់បានគិតគូរឬសម្រេចថានឹងចូលរួមមហាសន្និបាតសភាតំបន់អាស៊ីនេះនៅឡើយទេដោយសារតែបញ្ហានយោបាយមិនទាន់មានដំណោះស្រាយត្រឹមត្រូវលោកយ៉ែងពញរិទ្ធបន្ថែមថាដំណារីគណៈបកលោកនឹងបើកកិច្ចពិភាក្សាគ្នាមួយឲ្យបានច្បាស់លាស់ដើម្បីសម្រេចថាតើគួរតែចូលរួមឬមិនចូលរួមក្នុងមហាសន្និបាតនេះលោកយ៉ែងពញរិទ្ធបានបញ្ជាក់យ៉ាងដូចនេះថា
យើងមិនទាន់បានពិភាក្សាគ្នាថាគួរតែសម្រាប់ចិត្តចូលរួមឬមិនចូលរួមនៅឡើយទេតែនៅក្នុងសប្តាហ៍នេះយើងនឹងពិភាក្សាដើម្បីសម្រាប់ចិត្តរួមគ្នាក្នុងការចូលរួមមហាសន្និបាតនេះកន្លងមកអ្នកនាំពាក្យមួយរូបទៀតលោកយឹមសុវណ្ណធ្លាប់បានបញ្ជាក់ថាបញ្ហានយោបាយដែលមិនទាន់មានដំណោះស្រាយគឺជាមូលហេតុដែលធ្វើឲ្យដំណារាបាក់ខ្លួនពិបាកសម្រាប់ចិត្តចូលរួមមហាសន្និបាតនេះលោកអះអាងថាគណៈបកលោករងចាំមើលដំណោះស្រាយនយោបាយលើការដកអភ័យឯកសិទ្ធិលោកសំរៀងស៊ីការដកទូនីតិអនុប្រធានលោកកឹមសុខានៅអំពើហង្សាលើដំណារាសិនមុននឹងសម្រាប់ចិត្តចូលរួមអ្នកវិភាគនយោបាយលោកមាននីយល់ឃើញថាបើដំណារាគណៈបកប្រឆាំងមិនចូលរួមមហាសន្និបាតទេនោះគឺអាចធ្វើឲ្យប៉ះពាល់ដល់មុខមាត់កិត្តិយសនិងខូចកេរ្តិ៍ឈ្មោះសភាកម្ពុជាពលគឺបង្ហាញរូបភាពនៅក្នុងមហាសន្និបាតនោះថាការគោរពសិទ្ធិមនុស្សនៅកម្ពុជាមានការធ្លាក់ចុះហើយលទ្ធិប្រជាធិបតេយ្យកំពុងតែដើរថយក្រោយបើដំណារាបកប្រឆាំងមិនចូលរួមមហាសន្និបាតទេនឹងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះនិងកិត្តិយសកម្ពុជាដែលជាអ្នកធ្វើម្ចាស់ផ្ទះព្រោះវាបង្ហាញរូបភាពនៅក្នុងកិច្ចប្រជុំនោះថាកម្ពុជានៅតែមានការរំលោភសិទ្ធិមនុស្សដោយជាការចាប់ចងចាប់ឃុំអ្នកនយោបាយដោយសារគណៈបកកាន់អំណាចគៀបសង្កត់គណៈបកប្រឆាំងតើដំណាងរាជបកប្រឆាំងមិនចូលរួមហើយលទ្ធិប្រជាធិបតេយ្យកំពុងតែធ្លាក់ចុះដែរនេះជាការយល់ឃើញរបស់លោកមាសនេះមុននឹងលោកបន្ថែមថាការប៉ះពាល់ដល់មុខមាត់កម្ពុជានេះគឺមិនមែនមកពីគណៈបកប្រឆាំងមិនចូលរួមមហាសន្និបាតទេនោះក៏ព្រោះតែគណៈបកកាន់អំណាចបង្កភាពតានតឹងនយោបាយនេះឡើងដែរមហាសន្និបាតសភាតំបន់អាស៊ី APA ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងមានប្រទេសជាសមាជិកចំនួន23ចូលរួមមហាសន្និបាតសភាតំបន់អាស៊ី APA នឹងមានកិច្ចប្រជុំស្ដីពីច្បាប់រួមក្នុងការប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរវត្ថុវប្បធម៌នៅក្នុងតំបន់អាស៊ីការបង្កើតសភាអាស៊ីនិងសមាជិកសភាប្រឆាំងទៅនឹងអំពើពុករលួយនិងពិភាក្សាពាក់ព័ន្ធទៅនឹងបញ្ហានយោបាយសេដ្ឋកិច្ចនិងការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចការសង្គមវប្បធម៌និងបញ្ហាស្ត្រីតំណាងរាស្ត្រដែលរងការវាយដំអំពាវនាវជាថ្មីឲ្យអាជ្ញាធរស្វែងរកជនពាក់ព័ន្ធបន្ថែមលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD តកតងទៅនឹងការស្នើរបស់អ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិត្រូវបានវាយដំបានលើកឡើងឲ្យដឹងថាតំណាងរាស្ត្រគណៈបក្សប្រជាឆាំងពីររូបដែលរងការវាយឲ្យរបួសធ្ងន់នៅក្បែររដ្ឋសភាកាលពីចុងខែតុលាអំពាវនាវជាថ្មីទៀតទៅតុលាការនិងអាជ្ញាធរពាក់ព័ន្ធពលលឿនស្វែងរកជនដៃដល់បន្ថែមទៀតនិងអ្នកដែលបញ្ជាពីក្រោយនៃការប្រាហឹង្សាលើពួកគេមកផ្ដំទោសតាមច្បាប់គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈដំណើររាជគណៈបក្សសង្គ្រោះជាតិលោកញោចម្រើនដែលក្រុមបតកករគ្រប់គ្រងរដ្ឋាភិបាលវាយឲ្យរបួសក្បាលរដ្ឋសភាប្រាប់នៅថ្ងៃអាទិត្យនេះថាក្រុមបតកករដែលប្រាហឹង្សាលើរូបលោកនឹងដំណើររៀនលោកកុងសភាមិនមែនមានតែ3នាក់ដែលចូលសារភាពនៅតុលាការទេគឺមានច្រើនជាងនេះលោកស្នើទៅតុលាការនិងស្ថាប័នពាក់ព័ន្ធស្វែងរកជនដៃដល់បន្ថែមទៀតនិងអ្នកបញ្ជានៅពីក្រោយហឹង្សានោះមកប្តឹងទាមទារតាមច្បាប់ចំណែកលោកកុងសភាក៏ស្នើទៅតុលាការនិងអាជ្ញាធរអនុវត្តច្បាប់តាមស្តង់ដារតែមួយដែលលោកអាងថាកន្លងទៅការអនុវត្តច្បាប់មានស្តង់ដារ2សម្រាប់អ្នកមានអំណាចនិងអ្នកមានទ្រព្យសម្បត្តិតុលាការតែងតែស្វែងរកជនដៃដល់មកផ្ដន់ទាតោរីឯករណីក្រុមបាតុករវិដំណារីហាក់ដូចជាអូសបន្លាយពេលធ្វើឲ្យពួកគេរងនៅភាពអយុត្តិធម៌ក្រោយបាតុករផ្ទុះហិង្សាវិដំដំណារីជាប់របងរដ្ឋសភាវីដេអូឃ្លីបមួយបានបង្ហោះតាមបណ្ដាញសង្គមបង្ហាញមុខជនដៃដល់ប្រមាណជិត20នាក់ព្រួតគ្នាវិដំដំណារីឲ្យរងរបួសនៅពេលនោះយ៉ាងណាក៏ដោយជនដៃដល់3នាក់បានចេញសារភាពទទួលកំហុសចំពោះមុខច្បាប់ក្រោយពីលោកនាយករដ្ឋមន្ត្រីប្រមានចាត់វិធានការមិនយោគយល់ទោះបីជននោះគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាឬគ្រប់គ្រងរដ្ឋាភិបាលក៏ដោយគួររំលឹកថាកាលពីថ្ងៃទី26ខែតុលាដំណើររាជគណៈបកសង្គ្រោះជាតិលោកកុងសភានិងលោកញោចម្រើនត្រូវបានក្រុមបាតុករគ្រប់គ្រងរដ្ឋាភិបាលវាយឲ្យរងរបួសធ្ងន់ក្រោយពីមានការផ្ទុះហិង្សាពីសំណាក់ក្រុមបាតុករដែលតវ៉ានៅមុខរដ្ឋសភាទាមទារឲ្យដកតំណែងលោកកឹមសុខាចេញពីអនុប្រធានទី1នៃរដ្ឋសភាលោកកុងសភារងរបួសបែកក្បាលរបួសមុខបាក់ច្រមុះនិងរយន្តត្រូវបានវាយកំទេចរីឯលោកញោចម្រើនរងរបួសភ្នែកម្ខាងមុខនិងបាក់ដៃម្ខាងប៉ុន្តែពួកគេអះអាងថាក្រោយពីទៅព្យាបាលនៅប្រទេសថៃមុខរបួសមានភាពធូរស្រាលបន្តិចនិងតាមគម្រោងណាត់ជួបពេទ្យពិនិត្យសុខភាពនឹងមុខរបួសនៅប្រទេសថៃនៅថ្ងៃទី14ខែធ្នូខាងមុខនេះសង្គមស៊ីវិលបានបញ្ជាក់ថាកងកម្លាំងប្រដាប់អាវុធនៅពីក្រោយនៃចំនួនដេតលីនៅខេត្តកោះកុង
ក្រឡេកមកឯព័ត៌មានតកតនទៅនឹងបញ្ហាដេតលីវិញដែលគេហៅទំព័រអសិសរ័យបានបង្ហាញឲ្យដឹងតាមរយៈប្រធានក្រុមកិច្ចការពិសេសផ្នែកសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងឲ្យដឹងថាចំនួនដេតលីនៅខេត្តកោះកុងគឺកងកម្លាំងប្រដាប់អាវុធជាអ្នកដែលស្ថិតនៅពីក្រោយនៃចំនួននិងមានការរំលោភសិទ្ធិមនុស្សប្រធានក្រុមកិច្ចការពិសេសផ្នែកសិទ្ធិមនុស្សកម្ពុជាលោកអ៊ូចលេងឲ្យដឹងនៅថ្ងៃទី1ខែធ្នូថាបញ្ហានៅត្រង់ថាភាពយឺតយ៉ាវនេះព្រោះតែក្រុមហ៊ុនចិនឈ្មោះ Union Development Group ហៅកថា UDG និងក្រសួងបរិស្ថានមិនអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលដោយសេចក្តីប្រកាសតាមបទបញ្ជា01របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ថែមពីនេះទៀតក្រុមកិច្ចការពិសេសផ្នែកសិទ្ធិមនុស្សកម្ពុជាអង្គការមិនមែនរដ្ឋាភិបាលដែលឃ្លាំមើលគម្រោងវិនិយោគនិងធុរកិច្ចនៅកម្ពុជាបានចេញរបាយការណ៍នៅថ្ងៃទី1ខែធ្នូនេះរកឃើញថាកងកម្លាំងដែលត្រូវបានក្រុមហ៊ុនឯកជនជួលជាពិសេសក្រុមហ៊ុនចិនដែលដាក់វិនិយោគទុននៅកម្ពុជាគឺផ្ដល់កម្រៃពលកម្មក្នុងមួយខែមួយខែចន្លោះតម្លៃចាប់ពី300ដុល្លារទៅ500ដុល្លារអាមេរិកគេហទំព័រអសិសរ័យដដែលនេះបានបង្ហាញឲ្យឃើញបន្ថែមទៀតតាមរយៈរបាយការណ៍ដែលដាក់ចំណងជើងថាការមិនគោរពច្បាប់និងសិទ្ធិមនុស្សឲ្យដឹងថាកម្លាំងយោធាបានខ្លាចជាសម្ព័ន្ធមិត្តដល់ចិត្តស្និទ្ធដោយមិនទាន់គិតដល់អាញាធម៌មូលដ្ឋាននៅក្នុងតំបន់ដែលទទួលបានលៀបសការៈហើយការពៀផលប្រយោជន៍ឲ្យក្រុមហ៊ុននៅឡើយផងសេចក្តីថ្លែងការណ៍ចោតថ្ងៃទី30ខែវិច្ឆិកាឲ្យត្រូវបានផ្សព្វផ្សាយនៅថ្ងៃទី1ធ្នូក្រុមកិច្ចការពិសេសផ្នែកសិទ្ធិមនុស្សកម្ពុជាឲ្យដឹងថាប្រជាពលរដ្ឋចំនួន318គ្រួសារក្នុងស្រុកចំនួន2គឺស្រុកគិរីសាគរនិងស្រុកបតុមសាគរស្ថិតក្នុងខេត្តកោះកុងបានខ្លាចជាអ្នកដែលពុំមានផ្ទះសម្បែងបាត់បង់ដីធ្លីនិងរឹតតែបញ្ហាទៀតនោះគឺក្រុមហ៊ុនចិនឈ្មោះ Union Development Group មានផែនការបណ្ដេញប្រជាពលរដ្ឋបន្តទៀតពីមាត់សមុទ្រទៅកំពូលភ្នំរបាយការណ៍ឲ្យដឹងទៀតថាមូលហេតុដែលក្រុមហ៊ុនចិនឈ្មោះ Union Development Group មិនអើពើក្នុងការអនុវត្តគោលនយោបាយឆ្លៀតដីជូនពលរដ្ឋតាមរូបមន្តស្បែកខ្លាដោយការប្រកាសរបស់លោកហ៊ុនសែននោះដោយសារតែក្រុមហ៊ុនចិននេះមានខ្នងបង្អែកដ៏រឹងមាំគឺកម្លាំងយោធានៅពីក្រោយតកតងទៅនឹងបញ្ហានេះមន្ត្រីក្រសួងបរិស្ថានឬក្រសួងកសិកម្មមិនបានឆ្លើយតបទៅនឹងសំណួររបស់វិទ្យុអស៊ីសេរីទេនៅថ្ងៃទី1ខែធ្នូដោយទម្លាក់ការទទួលខុសត្រូវក្នុងរឿងនេះតគ្នាគណៈបកប្រឆាំងថាវៀតណាមមិនទាន់លុបស្រះនៅព្រំដែនតែរដ្ឋាភិបាលថាមិនមែនរឿងថ្មីបើយោងតាមព័ត៌មានតកតងនឹងបញ្ហាព្រំដែនដែលគេហៅទំព័រវិទ្យុវីដេអូបានចុះផ្សាយឲ្យដឹងតាមរយៈដំណើររីរបស់គណៈបកសង្គ្រោះជាតិបានអះអាងថាឥឡូវនេះស្រះដែលប្រទេសវៀតណាមធ្លាប់បានសន្យាថាលុបកន្លងមកស្រះខ្លះត្រូវបានទុកចោលស្រះខ្លះជីកពន្លិចបន្ថែមដីចំការមួយចំនួនត្រូវបានទុកចោលនិងមួយចំនួនទៀតដាំដំណាំពង្រីកបន្ថែមគណៈបកសង្គ្រោះជាតិបានចាត់ទុកថានេះជាការមិនគោរពរបស់ប្រទេសវៀតណាមហើយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាត្រូវប្រើយន្តការអន្តរជាតិដើម្បីដោះស្រាយបញ្ហាព្រំដែននេះការអះអាងរបស់ដំណារីរបស់គណៈបកសង្គ្រោះជាតិពេលនេះបានធ្វើពេលដែលគណៈកម្មការចំពោះកិច្ចរបស់គណៈបកសង្គ្រោះជាតិបានចុះទៅធ្វើការត្រួតពិនិត្យមើលជាក់ស្ដែងចំពោះរណ្ដៅស្រះដែលប្រទេសវៀតណាមបានជីកកន្លងមកនៅក្នុងភូមិឡំឃុំប៉ោញ៉ៃស្រុកអូយ៉ាដៅខេត្តរតនគិរីនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2015គេហទំព័រវិសុវិយោដដានេះបានបង្ហាញឲ្យដឹងទៀតតាមរយៈលោកសុនឆៃសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបក្សសង្គ្រោះជាតិបានអះអាងថាកន្លងមករដ្ឋាភិបាលកម្ពុជាធ្លាប់បានទាមទារឲ្យប្រទេសវៀតណាមធ្វើការលុបស្រះមួយចំនួនដែលស្ថិតនៅក្នុងខេត្តរតនគិរីតាមការទាមទាររបស់គណៈបក្សសង្គ្រោះជាតិតែមកដល់ពេលនេះចំពោះរណ្ដៅស្រះដែលវៀតណាមជីកកន្លងមកនៅមិនទាន់បានលុបទេយ៉ាងណាក្ដីដំណើររាជគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាការដោះស្រាយបញ្ហារំលោភបរណភាពទឹកដីខ្មែររបស់រដ្ឋាភិបាលកម្ពុជាជាមួយភាគីវៀតណាមកន្លងមកពុំមានប្រសិទ្ធភាពទេហើយគណៈបក្សសង្គ្រោះជាតិបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាត្រូវប្រើយន្តការអន្តរជាតិដោយប្រើប្រាស់មូលដ្ឋានសន្ធិសញ្ញាទីក្រុងប៉ារីសដើម្បីឲ្យប្រទេសដែលពាក់ព័ន្ធដាក់សម្ពាធលើភាគីវៀតណាមនិងឈានទៅប្តឹងចោទតុលាការអន្តរជាតិដើម្បីបញ្ចប់បញ្ហារំលោភចោលទឹកដីខ្មែរពីសំណាក់ភាគីវៀតណាមគូបញ្ជាក់ថានៅថ្ងៃទី12ខែមិថុនានេះក្រសួងការបរទេសកម្ពុជាបានធ្វើកំណត់ទូតមួយផ្ញើទៅស្ថានទូតវៀតណាមដើម្បីប្រាប់រដ្ឋាភិបាលវៀតណាមឲ្យបញ្ឈប់ការជីកស្រះនៅក្នុងទឹកដីកម្ពុជាកំណត់ទូតរបស់ក្រសួងការបរទេសកម្ពុជាបានសរសេរប្រាប់រដ្ឋាភិបាលវៀតណាមយ៉ាងច្បាស់ថាស្រះទឹកទាំង5ដែលអាជ្ញាធរវៀតណាមបានជីកនៅក្នុងភូមិឡំឃុំប៉ោញ៉ៃស្រុកអូយ៉ាដៅខេត្តរតនគិរីស្ថិតនៅក្នុងទឹកដីកម្ពុជាយ៉ាងជ្រៅទៀតផងការអះអាងត្រូវបានធ្វើឡើងដោយយោងលើផែនទីបោនខ្នាត1/100,000អង្គការសហប្រជាជាតិរិះគន់គោលនយោបាយជនភៀសខ្លួនរបស់អូស្ត្រាលីងារមកឯព័ត៌មានអន្តរជាតិនៃគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាក
ក៏នយោបាយជនភៀសខ្លួនរបស់ប្រទេសអូស្ត្រាលីត្រូវបានថ្កោលទោសដោយស្ថាប័នសិទ្ធិមនុស្សចម្បងមួយរបស់អង្គការសហប្រជាជាតិការរិះគន់នេះកើតមានឡើងនៅពេលដែលក្រុមមន្ត្រីនិយាយថាចលាចលហិង្សានៅមជ្ឈមណ្ឌលមួយសម្រាប់ជនទេសសានប្រវេសន៍លើកោះគ្រីស្មាស់កំពុងត្រូវបានបង្ក្រាប គណនយោបាយជនភៀសខ្លួនរបស់ប្រទេសអូស្ត្រាលីត្រូវបានថ្កោលទោសដោយស្ថាប័នសិទ្ធិមនុស្សចម្បងមួយរបស់អង្គការសហប្រជាជាតិការរិះគន់នេះកើតមានឡើងនៅពេលដែលក្រុមមន្ត្រីនិយាយថាចលាចលហិង្សានៅមជ្ឈមណ្ឌលមួយសម្រាប់ជនទេសសានប្រវេសន៍លើកោះគ្រីស្មាស់កំពុងត្រូវបានបង្ក្រាបអូស្ត្រាលីខំខ្លួនដោយស្វែងប្រវត្តិនៅជនស្វែងរកសិទ្ធិច្រកកាត់ដែលចូលទៅក្នុងប្រទេសដោយគ្មានទិដ្ឋាការអ្នកចាប់ឃុំរាប់រយនាក់ត្រូវប
បញ្ចេញមតិប្រឆាំងទៅនឹងគោលនយោបាយជនភៀសខ្លួនរបស់អូស្ត្រាលីប្រទេសជាច្រើនបានទាមទារឲ្យរដ្ឋាភិបាលក្រុងកង់បេរ៉ាបញ្ឈប់ការឃុំឃ្លាំងកុមារនិងការបញ្ជូនទៅជាសមុទ្រគេហទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA ដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈលោកស្រី Divya Khosla ដំណារីសហរដ្ឋអាមេរិកម្នាក់បាននិយាយថាអូស្ត្រាលីត្រូវតែធានាថាអ្នកជាប់ឃុំទទួលបានការយកចិត្តទុកដាក់ស្មើស្មើគ្នាយើងលើកទឹកចិត្តឲ្យប្រទេសអូស្ត្រាលីធានាថាមានការយកចិត្តទុកដាក់ផ្នែកមនុស្សធម៌និងការគោរពសិទ្ធិមនុស្សផ្សេងផ្សេងសម្រាប់អ្នកស្វែងរកសិទ្ធិជ្រកកោននានារួមមានអ្នកដែលត្រូវបានបញ្ជូនទៅជាសមុទ្រក្នុងប្រទេសប៉ាពូញូហ្គីណេនៅប្រទេសនូរ៉ូប៉ុន្តែមន្ត្រីអូស្ត្រាលីលោក Steve McLean បានប្រាប់សវនាការថាគោលនយោបាយជាច្រើនបានការពារអ្នកស្វែងរកសិទ្ធិជ្រកកោនមិនឲ្យប្រថុយជីវិតរបស់ពួកគេលើសមុទ្រដោយព្យាយាមទៅអូស្ត្រាលីតាមទូកនិងដាក់សម្ពាធលើបណ្ដាញក្រុមជួញដូរមនុស្សលោកនិយាយថាគោលនយោបាយព្រំដែនរបស់អូស្ត្រាលីបានទទួលជោគជ័យក្នុងការបង្ក្រាបការជួញដូរមនុស្សដោយជនខិលខូចហើយថែមទាំងបានសង្គ្រោះជីវិតមនុស្សរាប់មិនអស់នៅដែនសមុទ្រការថយចុះយ៉ាងច្រើនជាបន្តបន្ទាប់នឹងប្រកបដោយចេរភាពនៃការធ្វើដំណើរយ៉ាងប្រថុយប្រថាននៅតាមដែនសមុទ្រដែលជាលទ្ធផលនៃវិធីសាស្ត្រគ្រប់គ្រងទេសន្តិប្រវេសរបស់ប្រទេសអូស្ត្រាលីបានធ្វើឲ្យប្រទេសនេះអាចធ្វើការបន្តបណ្ដាក់ជនភៀសខ្លួនបានច្រើនជាងមុនសម្រាប់កម្មវិធីមនុស្សធម៌នៅមណ្ឌលឃុំខ្លួនលើកោះ Christmas អញ្ញាធរជាច្រើននិយាយថាចលាចលដែលបានកើតឡើងនៅថ្ងៃទី8វិច្ឆិកាបានបញ្ចប់ហើយចលាចលទាំងនោះត្រូវបានបង្កឡើងនៅពេលដែលអ្នកទោសអំបូខឺតកាត់អ៊ីរ៉ង់ម្នាក់ដែលបានរត់ចេញពីជំរំត្រូវបានប្រទះឃើញថាបានស្លាប់នៅខាងក្រៅជំរំអ្នកទោសជាច្រើនបានដុតភ្លើងនៅស្ថិតក្នុងបរិវេណជំរំដោយមានប្រដាប់អាវុធនឹងខ្លួនក្រុមមន្ត្រីនិយាយថាភាពស្ងប់ស្ងាត់ត្រូវបានត្រឡប់មកសភាពដើមវិញបន្ទាប់ពីមានការចរចាផ្សេងៗជាមួយនឹងអ្នកជាប់ឃុំទាំងនោះកោះ Christmas ស្ថិតនៅប្រហែល 2,500 គីឡូម៉ែត្រប៉ែកពីយប់នៃទីក្រុងផឺរបស់ប្រទេសអូស្ត្រាលីនិង380គីឡូម៉ែត្រខាងជើងកោះជ្វារបស់ប្រទេសឥណ្ឌូនេស៊ីលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរ៉ូស្មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា